តាមខេតមួយនេះគឺជាបង្កងប៉ុន្តែសូមជម្រាបប្រាប់បងប្អូនដែរបកងធម្មជាតិនៅក្នុងខេត្តតាកាវចុងក្រោយគឺនៅខេត្តកុមភៈប៉ុន្តែបច្ចុប្បន្ននេះមានតែបកងចិញ្ចឹមទេបងប្អូនប៉ុន្តែបើសិនជាយើងតែងបានរស់រួសតែងមានកលាយប្រពភច្បាស់លាស់ប្រហែលជាបងប្អូនតែងបានបកងល្អហើយសម្រាប់បង្កងថ្ងៃនេះគឺយើងធ្វើមុខមហោប្រចាំតាកោលរបស់យើងហើយមុខមហោនោះគឺបងប្អូនខ្លះហៅថាអប់ទឹកដូង បងប្អូនខ្លះក៏ហៅថាស្ងោទឹកដងមុខមហូបមួយនេះតែងតែធ្វើដោយសារតែមុខមហូបជាមុខមហូបមួយដែលងាយហើយមានរសជាតិឆ្ងាញ់បងប្អូនសម្រាប់បកងស្ងោទឹកដងនេះគឺឆ្ងាញ់ខ្ញុំទទួលស្គាល់ថាឆ្ងាញ់ហើយងាយមែនតើសម្រាប់ការធ្វើគឺបងប្អូនបើសិនជាបកងយើងរស់រស់អញ្ចឹងណាបងប្អូនខ្លះនិយាយតែកោតតែប៉ុនេះងាយស្រួលនឹងការធ្វើបងប្អូនដាក់តែកោទៅបកងងាយស្រួលនឹងការធ្វើមែនតើអញ្ចឹងគឺយើងធ្វើលាងសម្អាតអីស្អាតទៅយើងដកពុះដកអីនៅខាងក្រោមផ្នែកវាចេញ បងប្អូនបានមើលវីដេអូទាំងអស់តែម្ដងសម្រាប់ការលี้ยงសមាសយើងធ្វើពោះធ្វើឲ្យស្អាតហ្នឹងគឺយើងលี้ยงឲ្យស្អាតតែម្ដងដោយសារតាបកងរបស់យើងគឺมันស្អាតមិនទេបងប្អូនអញ្ចឹងការលี้ยงនេះគឺយើងលี้ยงសមាសຕົកឲ្យហើយគឺទៅរដូងសិនណាបងប្អូនបងប្រុសខ្ញុំគាត់ទៅរដូងតែដោយសារតាដូងគឺយើងត្រូវការរដូងកោបជាទូទៅការអបឬក៏ការធ្វើតាក់តន់ទឹកដូងរបស់បងប្អូនអាចដែរជាមួយដូងកោបខ្ញុំលើកតែចាត់ឲ្យបងប្អូនអាសាជាមួយនឹងដូងកោប រចៀតឆ្ងាញ់មួយយ៉ាងពីដូងយើងធម្មតាហើយនេះគឺជាគ្រឿងផ្សំបង្កងរបស់យើងនេះគឺយើងដាក់មួយឆ្នាំងនឹងតែម្ដងហើយដូងបីផ្លែទេបងប្អូនហើយនេះគឺជាទឹកសោះប្រឡាក់សាច់របស់យើងយើងប្រើទឹកសោះរបស់យើងតែម្ដងហើយក្នុងចាននេះគឺជាប្រភេទអឺ គ្រឿងកាត់ស្អាមបងប្អូនមានស្លឹកក្រូចម្លេងគុលសក្រីអញ្ចឹងទៅស្វាគ្រឿងសំហ្នឹងគឺយើងតម្រៀបនៅខាងក្រោមបន្ទាប់មកគឺយើងចាប់ដើមដាក់បង្កសម្រាប់ការធ្វើនេះបងប្អូនយើងដាក់មកទេដាក់អីអញ្ចឹងទៅដើម្បីប៉ិសិនជាចូលចិត្តបងប្អូនដាក់ទៅហើយនេះដូចតែខ្ញុំមានខ្មែងខ្មែងគាត់ញ៉ាំដែរដូច្នេះហើយខ្ញុំអត់បានកាប់មកទេចិដុំទេគ្រាន់តែដាក់ដើម្បីលម្អទេហើយសម្រាប់គ្រឿងសំតិចតូចតិចយើងដាក់ពីខាងលើអញ្ចឹងទៅហើយសម្រាប់ការធ្វើបងប្អូនអាចដាក់ជាម្សៅសុបដាក់ជាប្រភេទ ពេងសងឲ្យបើមិនចេះអត់មានទឹកសោះបងប្អូនអាចដាក់អញ្ចឹងទៅហើយនេះខ្ញុំដាក់មួយបន្តិចហ្នឹងដើម្បីបន្ថែមរសជាតិហើយសម្រាប់ការចំអិននេះគឺមួយពុះហ៎បងប្អូន5នាទី7នាទីអីហ្នឹងគឺបកងរបស់យើងប្រែពណ៌ស្អាតហើយបងប្អូនបកងស្រស់ស្រស់ពេលយើងធ្វើម្ហូបបែបនេះបងប្អូនឆ្ងាញ់មែនតើទោះបីជាយើងញ៉ាំបកងបែបនេះក៏សាច់យើងអត់មានបកង ធម្មជាតិណាបងប្អូនយើងចង់បកកងចំទោះបីជាមិនសាច់វាហាប់ល្អដូចគ្នាប៉ុន្តែគ្រាន់តែស្ទើជាប្រភេទខួរបងប្អូនបកកងបកកងចំរបស់យើងមើលទៅវាស្ទើប៉ះសិនជាសម្រាប់ញ៉ាំណាតែសារទាំងធ្លាប់ញ៉ាំបកកងធម្មជាតិទៅគឺខួរក្រានប៉ុន្តែបកកងចំអត់ស្ូវមានខួរទេ ហើយរੂចាទៀតអីឆ្ងាញ់បងប្អូនទៅទស្សស្គាល់ថាបកកងឆ្ងាញ់អញ្ចឹងសម្រាប់វីដេអូមានតែប៉ុណ្្នឹងទេហើយសម្រាប់វីដេអូក្រោយៗខ្ញុំនឹងធ្វើបន្ថែមជូនបងប្អូនទាំងអស់គ្នាទៀតអរគុណច្រើនចង់ធ្វើវីដេអូអីបន្ថែមដើម្បីទ utorial វីដេអូថ្មីថ្មីធំហូបជារៀងរាល់ថ្ងៃនិងលើកទឹកចិត្តបងប្អូនមងហោះវីដេអូធំហូបជារៀងរាល់ថ្ងៃសូមបងប្អូនចូល Channel <coughs> Khmer Food Cooking <coughs> ចុចលឿពាក្យ Subscribe ហើយចុចលឿពាក្យកណ្ដឹងហើយ All Notification បងប្អូនគឺទូលបានការធ្វើម្ហូបថ្ងៃថ្មីជាប្រចាំថ្ងៃវីដេអូថ្មីថ្មីសូមអរគុណសូមអរគុណចំពោះការចុច like និងចុច subscribe ។ដើម្បីទស្សនាវីដេអូថ្មីថ្មីធ្វើម្ហូបជាប្រចាំថ្ងៃនិងលើកទឹកចិត្តបងប្អូនមងោះវីដេអូធ្វើម្ហូបជាប្រចាំថ្ងៃសូមបងប្អូនចូល channel Khmer Food Cooking ចុចលើពី subscribe ហើយចុចលើពីកណ្ដឹងហើយ all notification ។បងប្អូនគឺទូលបាន ការធ្វើហោបមិនថ្មីជារៀងរាល់ថ្ងៃវីដេអូថ្មីថ្មីសូមអរគុណសូមអរគុណចំពោះការចុច like និងចែក subscribe